สวัสดีบองโปนังออกนี่สมสวากุมกันชาแนลขยมบาทกินจริยามาดองเตียนให้โอเคต่อไงนี่ขยมเมียนรูปผมมนสลอมวยเตียนให้คือสลอมาจูประลึกกาสนาวยังเพอยังเพอไทยประตูยังนะโอเคต่อก็มาขาดเปลี่ยนยูยังมาเมื่อเครื่องซ้อมแตงออกนี่นะโอเคต่อเครื่องซ้อมเมียนโดยเจียโอเคไทยประตูนะโอเคประลึกกาสนาวให้นางมาออมประหกมือมรุมเด้งตักไตรมาซาอุสุปอัมเปิลตุมអំបិលនឹងស្ករសអូខេតោះឥឡូវយើងទៅចាប់ដើមស្លជាមួយខ្ញុំបាទទាំងអស់គ្នាតោះតោះឥឡូវជាដំបូងខ្ញុំបាទដាក់ឆ្នាំងដាំទឹកសិនណាបងប្អូនណាតោះអូខេឥឡូវយើងបើកមើលទឹកទាំងអស់គ្នាបាទនេះយើងដាក់ទឹកឲ្យរាងកាយតិចទៅណាណាហើយឥឡូវបន្តមកយើងចាប់ផ្ដើមដាក់រំដេងហើយយើងដាក់រំដេងដើម្បីឲ្យវាកាត់ឆ្អាមណាអូខេអូខេឥឡូវទឹកពុះហើយបងប្អូនតោះឥឡូវខ្ញុំចាប់ដើមជុំប្រហុកនេះប្រហុកយើងណាយើងជុំប្រហុកតោះបន្តពីជ្រុំប្រហុកហើយខ្ញុំចាប់ដើមដាក់ប្រហុកដែលខ្ញុំជ្រុំបញ្ចូលតោះមកខ្ញុំចាប់ដើមដាក់អំបិលបន្តិចមកណាអំបិលមកចិបបាទណាបាទនេះអំបិលពពុះពុះនេះដួសវាចេញហើយពពុះហ្នឹងយើងដួសចេញទៅពពុះចេញពីប្រហុកមកបាទបន្តមកខ្ញុំចាប់ដើមដាក់ត្រីខ្ញុំដាក់ត្រីចូលត្រីឆ្អិនហើយចាំយើងផ្សំគ្រឿងយើងដួសទឹកនេះយកមកដាក់ជុំ7មកណាហ្នឹងអត់តដាក់ចូលព្រៀមទេខ្ញុំដាក់ផ្សំគ្រឿងទាំងអស់គ្នាបាទតោះខ្ញុំដាក់ស្ករខ្ញុំប្រើស្ករសនេះថាកន្លះស្លាបព្រាចា៎បាទស្ករសកន្លះស្លាបព្រាស្លាបព្រាស្ករសរបស់ឌីម្សៅសុបរូឌីមកលាភាកាហ្វេតឡៃខ្ញុំចាប់ផ្ដើមដាក់អំពិលជ្រុំរបស់យើងចូលបាទតឡៃខ្ញុំដាក់បន្លែចូលទី1ខ្ញុំដាក់ផ្កាស្នោបាទផលិតបាទយើងដាក់មកអមចូលបាទបាទជាចុងក្រោយយើងដាក់ម្ទេសចូលលើស្លោឆ្អិនហើយយើងដួសប្រហុកសម្លទៅញ៉ាំបានអូខេស្លោយើងឆ្អិនហើយតោះឥឡូវយើងអាចដួសដាក់ចានយកមកបរិភោគបានហើយណាអូខេនេះស្លោយើងឆ្អិនហើយโอเคសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនានៅវីដេអូខ្ញុំបាទនៅ channel ខ្ញុំបាទដែលមានឈ្មោះថាកិនចរិយាអូខេអូខេហើយសឡប់មជូផលិតការស្នោរបស់យើងបានក៏បានរួចរាល់ផងដែរហើយសម្រាប់បងប្អូនដែលមិនទាន់ subscribe សូមជួយ subscribe channel ខ្ញុំបាទម្នាក់មួយម្នាក់មួយមកដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី blog ក៏ដូចជាសកម្មភាពការរស់នៅរបស់ប្រជាជនយើងនិងការធ្វើម្ហូបផ្សេងៗបាទសូមអរគុណ